សូមអនុមោទនាស្ដាប់វានរន្តជាដកធម៌របស់អ្នកកន្លងបងចាក់សត្រូវព្រះសាស្តាការប្រថាប់នៅក្នុងព្រះវិហារចិត្តពុនទ្រង់ប្ររពសេចក្តីប្រឹងប្រែងខ្វល់ខ្វាយក្នុងការសម្លាប់របស់ព្រះទេវទត្តបានត្រាស់ប្រធម្មទេសនានេះមានពាក្យផ្ដាំថាយេសេតេចតរាធម្មាធម៌ទាំង4ប្រការនេះដល់បុគ្គលណាដូច្នេះក្នុងសម័យនោះព្រះសាស្តាទ្រង់ឮដំណឹងថាព្រះទេវទត្តខ្នះខ្នែងដើម្បីផ្ដាច់បងប្រជញ្ញទើបត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែក្នុងកាលឥឡូវនេះប៉ុណ្ណោះទេដែលទេវតតខ្នះខ្នែងដើម្បីសម្លាប់តថាគតសំបីក្នុងការមុនក៏ធ្លាប់ប្រឹងប្រែងហើយដូចគ្នាតែមិនអាចធ្វើហេតុត្រឹមតែសេចក្តីតក់ស្លុតដល់តថាគតបានឡើយហើយទ្រង់នាំយករឿងក្នុងអតីតមកសាធកៈដូចតទៅនេះក្នុងអតីតកាលគ្រាព្រះបាទប្រមតតសោយរាជសម្បត្តិនៅក្នុងក្រុងពារាណសីព្រះពោធិសត្វសោយប្រជាតជាស្ដេចស្វាកាលចម្រើនវ័យហើយមានរាងកាយធំប៉ុនកូនសេះបរិបូរដោយកម្លាំងត្រែកទៅតាមដងស្ទឹងតែម្នាក់ឯងនៅកណ្ដាលស្ទឹងនោះមានកោះមួយសម្បូរដោយដើមឈើមានផ្លែច្រើនប្រភេទមានស្វាយនិងខ្នុរជាដើមព្រះពោធិសត្វមានកម្លាំងដូចដំរីសាសម្បូរដោយកម្លាំងអាចលោតអំពីជ្រាំងស្ទឹងមកខាងហើយក៏ទៅសម្រាកខាងលើផ្ទាំងថ្មមួយដែលផុសផុតអំពីទឹករវាងជ្រាំងស្ទឹងនិងកោះលោតអំពីផែនថ្មនោះហើយក៏ឡើងទៅកាន់កោះបានស៊ីផ្លែឈើផ្សេងផ្សេងលើកោះនោះលោកវេលាល្ងាចក៏លោតត្រឡប់មកដោយឧបាយនោះត្រឡប់មកកាន់លំនៅរបស់ខ្លួនគ្រាថ្ងៃស្អែកឡើងក៏ធ្វើដូច្នោះទៀតស្នាក់នៅក្នុងទីនោះដោយនិយាមនេះឯងក៏ក្នុងគ្រានោះមានក្រពើមួយព្រមទាំងភរិយាអាស្រ័យនៅក្នុងកំពង់ទឹកនោះប្រពន្ធរបស់ក្រពើឃើញព្រះពោធិសត្វលោតទៅលោតមកកើតការចាញ់គួរត្រូវការស៊ីសាច់បេះដូងរបស់ព្រះពោធិសត្វទើបពោលនឹងក្រពើជាប្តីថាអ្នកស្វាមីខ្ញុំកើតការចាញ់គួរត្រូវការស៊ីសាច់បេះដូងរបស់វានរន្តៈនេះក្រពើដែលជាប្តីពោលថាបាននាងនាងចាំចោះហើយពោលតទៅទៀតថាថ្ងៃនេះបងនឹងក្លំចាំចាប់កាលវានរន្តៈនោះត្រឡប់មកអំពីកោះក្នុងវិលលងាចហើយទៅដេកចាំដូចផែនថ្មព្រះពោធិសត្វត្រែកទៅពេលថ្ងៃកាលវិលលងាចក៏សម្រាកឈរសម្លឹងមើលផ្ទាំងថ្មអំពីជាយកោះហើយត្រេះរិះថាឥឡូវនេះផ្ទាំងថ្មនេះខ្ពស់ជាងមុនមានហេតុអ្វីណោះបានលើថាប្រមាណនៃទឹកនិងប្រមាណនៃផ្ទាំងថ្មព្រះពោធិសត្វបានកំណត់ទុកយ៉ាងល្អហើយព្រោះហេតុនោះទើបមានការគិតថាថ្ងៃនេះទឹកក៏មិនស្រកនិងមិនឡើងឡើយបើដូច្នោះថ្មនេះមើលទៅធំហើយខ្ពស់ជាងមុនក្រពើវានឹងដេកចាំចាប់យើងលើផ្ទាំងថ្មនោះដោយពិតព្រះពោធិសត្វគិតថាយើងនឹងសាក់ល្បងផ្ទាំងថ្មនោះមុនហើយឈរត្រង់នោះឯងធ្វើជាពោលចំពោះថ្មពោលថាផែនថ្មដ៏ចម្រើនក៏មិនបានទទួលពាក្យតបក៏ពោលថាថ្មថ្មដល់ទៅ3ដងថ្មនឹងឲ្យពាក្យតបបានដូចម្តេច
ពានោក៏ពោនឹងថ្មដដែលដដែលទៀតថាផែនថ្មដ៏ចម្រើនហេតុអ្វីថ្ងៃនេះទើបមិនតបនឹងយើងក្រពើស្ដាប់ហើយគិតថាក្នុងថ្ងៃដតីផែនថ្មនេះគង់ឆ្លើយតបនឹងពានោដោយពិតឥឡូវនេះយើងនឹងឲ្យពាក្យតបដល់គេទើបពោលថាមានអ្វីឬវានរន្តៈដ៏ចម្រើនព្រះពុទ្ធិសាស្ត្រសូថាអ្នកជាណាក្រពើឆ្លើយថាយើងជាក្រពើអ្នកមកដេកទីនេះដើម្បីត្រូវការអ្វីដើម្បីត្រូវការសាច់បេះដូងរបស់លោកព្រះពុទ្ធិសាស្ត្រត្រិះរិះថាយើងមិនមានផ្លូវដតីផ្សេងថ្ងៃនេះត្រូវលួងក្រពើនេះលោកគិតហើយទៅពោលនឹងក្រពើយ៉ាងនេះថាក្រពើសំឡាញ់យើងនឹងកាត់បេះដូងលះបង់រាងកាយឲ្យអ្នកចូលហាមាត់ចាំត្របាក់យើងក្នុងវេលាដែលយើងលោតដល់អ្នកព្រោះធម្មតាថាការក្រពើហាមាត់ភ្នែកទាំងពីររបស់វានឹងបាត់ក្រពើមិនតាន់កំណត់ហេតុបានវាក៏ហាមាត់រងចាំពេលនោះភ្នែករបស់វាក៏បាត់ក្រពើទើបដេកហាមាត់បិទភ្នែករងចាំព្រះពុទ្ធិសាស្ត្រដឹងសភាពដូច្នោះក៏លោតអំពីកោះជាន់ក្បាលក្រពើជាន់ក្បាលក្រពើលោតទៅកាន់ជ្រាំងស្ទឹងយ៉ាងរហ័សដោយផ្លេកបន្ទោក្រពើឃើញហេតុដ៏អស្ចារ្យនោះហើយគិតថាវានរន្តៈនេះធ្វើនៅភាពដ៏អស្ចារ្យក្រៃលែងបានលើថាវានរន្តៈដ៏ចម្រើនក្នុងលោកនេះបុគ្គលប្រកបដោយធម៌បួនប្រការរមែងគ្រប់គ្រងសត្រូវបានធម៌ទាំងនោះប្រហែលជាមានខាងក្នុងខ្លួនរបស់លោកគ្រប់យ៉ាងហើយក៏ពោលគាថានេះថាយេសេតេចតរោធម្មាវានរន្តៈយថាតវៈសច្ចំធម្មោធិតិចាគោតិដ្ឋង្សោអតិវត្តតេវានរន្តៈធម៌ទាំង4ប្រការនេះគឺសច្ចៈធម្មៈធិតិនិងចក្កៈមានដល់បុគ្គលណាដូចមានចំពោះលោកបុគ្គលនោះរមែងកន្លងផុតសត្រូវបានដូច្នេះបណ្ដាបទទាំងនោះបទថាយស្សៈដល់បុគ្គលណាបានដល់បុគ្គលណាមួយបទថាអេតេទាំងនេះសេចក្តីថារមែងប្រកាសដោយប្រជាក្នុងធម៌ដែលយើងនឹងពោលក្នុងការឥឡូវនេះបទថាចតរោធម្មាធម៌4ប្រការបានដល់គុណធម៌4ប្រការបទថាសច្ចំសច្ចៈបានដល់វិជ័យសច្ចៈគឺដែលលោកប្រាប់ថានឹងមកកាន់សំណាក់របស់ខ្ញុំលោកក៏មិនបានធ្វើឲ្យជាការពោលកុហកក៏មកដោយពិតនោះឯងនេះជាវិជ័យសច្ចៈរបស់លោកបទថាធម្មោធម្មៈបានដល់ពិចារណាបញ្ញាពោលគឺការពិចារណាដោយបញ្ញាថាបើធ្វើយ៉ាងនេះហើយនឹងត្រូវបានផលដូចម្តេចបើធ្វើយ៉ាងនេះហើយនឹងត្រូវបានផលដូច្នេះនេះជាពិចារណាបញ្ញារបស់លោកសេចក្តីព្យាយាមមិនធូរថយនោះឯងលោកហៅថាទិតេសំបីគុណធម៌នេះក៏មានចំពោះលោកបាត់ថាចាក់កោចាក់កៈបានដល់ការលះបង់ខ្លួនគឺការដែលលោកលះបង់ជីវិតក្នុងសំណាក់របស់យើងតែយើងមិនអាចចាប់លោកបាននេះជាទោសរបស់យើងតែម្យ៉ាងបាត់ថាទឹកថាងសត្រូវបានដល់បច្ចាមិត្តបាត់ថាសោអតិវត្តតេបុគ្គលនោះរមែងកន្លងផុតសេចក្តីថាធម៌ទាំង4យ៉ាងដោយពរនាមមកនេះបានដល់បុគ្គលណា
ដោយមានចំពោះលោកបុគ្គលនោះរមែងឈានកន្លងគឺគ្រប់សង្កត់ប្រចាំមិត្តរបស់ខ្លួនបានដោយដែលលោកកន្លងផុតអំពីខ្ញុំទៅបានក្នុងថ្ងៃនេះដូច្នេះក្រពើសរសើរព្រះពោធិសត្វយ៉ាងនេះហើយក៏បានទៅកាន់ទីនៅរបស់ខ្លួនព្រះសាស្តាត្រាថាមនាលភិក្ខុទាំងឡាយទេវតតមិនមែនប្រឹងប្រែងសម្រាប់តថាគតតែក្នុងកាលឥឡូវនេះប៉ុណ្ណោះទេសម្បីក្នុងការមុនក៏ប្រឹងប្រែងសម្រាប់តថាគតដូចគ្នាលោកទ្រង់នាំប្រធមទេសនានេះមកហើយទ្រង់ក៏បន្តអនុសន្ធិប្រជុំជាដកថាក្រពើក្នុងកាលនោះបានមកជាព្រះទេវតតក្នុងកាលឥឡូវនេះភរិយាក្រពើក្នុងកាលនោះបានមកជានាងចិញ្ចាមានវិការក្នុងកាលឥឡូវនេះចំណែកវានរន្តៈក្នុងកាលនោះបានមកជាតថាគតនេះឯងចាប់វានរន្តៈជាដាក់ទី7សូមអនុមោទនា។